បងប្អូនយើងមើលរូបភាពនេះហើយយើងប្រៀបធៀបមកសង្គមសព្វថ្ងៃដែលយើងកំពុងតែបំផ្លាញធម្មជាតិឬគិតតែរឿងបំផ្លាញធម្មជាតិដើម្បីបានសាច់បានលុយបានកាក់យកមកចិញ្ចឹមគ្រួសារតែជាលទ្ធផលធម្មជាតិនោះឯងអ្នកបំផ្លាញយើងវិញដូចសព្វថ្ងៃនេះយើងក្តៅហួតហែងពិបាកទ្រាំរហូតមកដល់ពេលឥឡូវនេះពីព្រោះតែយើងបំផ្លាញធម្មជាតិកាលណាយើងបំផ្លាញយូរយូរយូរទៅវាឥទ្ធិពលនៃការបំផ្លាញនឹងវាអស់ប្រីអស់ធនធានធម្មជាតិអស់រ៉ែអស់គ្រប់បែបយ៉ាងថាប្រីហើយនៅធនធានធម្មជាតិនោះវាមកបំផ្លាញយើងវិញដូច្នេះបងប្អូនត្រូវតែសិក្សាឡើងវិញទាក់ទងទៅនឹងធម្មជាតិ